យើងមកមើលថាតើអ្នកណាគេអ្នកដឹកដៃយើងឆ្លងឆ្នាំចូលឆ្នាំខ្មែរយើងហ្នឹងណាយើងមកមើលទាំងអស់គ្នាតើណាគេនៅក្បែរយើង OK អញ្ចឹងមានក្រុមទី1និងក្រុមទី2ក្រុមទី1គឺ Three of Cup ហើយនិងក្រុមទី2 Six of Cup អញ្ចឹងអ្នកទាំងអស់គ្នាពេញចិត្តមួយណាអាចតាំងចិត្តតាំងសមាធិដើម្បីជ្រើសរើសក្រុមទាំងអស់គ្នាណា OK អញ្ចឹងសម្រាប់អ្នកដែលជ្រើសរើសក្រុមទី1តើអ្នកណាគេអ្នកដឹកដៃយើងសម្រាប់ឆ្លងឆ្នាំឆ្នាំថ្មីយើងនេះហ្នឹងហើយអញ្ចឹងបើសិនជាមើលតាមបៀនអ្នកនៅនេះភាគរយជាអ្នក single គឺច្រើនអ្នកនៅតនេច្រើនហ្មងហើយសួរថាយើងខ្វល់ខ្វាយចិត្តថាត្រូវតែមានគូអត់សម្រាប់អ្នកនៅនេះគឺអត់ទេដូចគាត់មានក្តីសុខរបស់គាត់ដែរដែលគាត់នៅតនេដូចគាត់មិនចង់មានណាគេដូចទៅតែបានតនេមួយមិត្តភ័ក្តិចង់នៅក្បែរមួយមិត្តភ័ក្តិអីចឹងទៅហើយដូចចង់ធ្វើដំណើរបើនេះខ្លះអាចថាទៅធ្វើដំណើរនៅក្រៅប្រទេសអីចឹងចឹងទៅឬក៏ត្រូវនិយាយទៅគឺតាក់ទងមួយការធ្វើដំណើរហើយមានអ្នកខ្លះទៀតគឺនៅផ្ទះនៅផ្ទះនៅផ្ទះរៀនសូត្ររៀនអ្វីដែលថ្មីថ្មីអីចឹងទៅឬក៏រៀនអឺរៀនអឺការលេងភាគហ៊ុនលេងអីហ្នឹងក៏ថាបានដូចគ្នាហើយអ្នកខ្លះទៀតគាត់ក៏នៅបែបដើរលេងផងធ្វើការផងអញ្ចឹងហើយអ្នកខ្លះទៀតក៏គិតថាបើសិនជាថ្ងៃណាមួយគាត់ជួបគូសូមឲ្យជួបគូពិតប្រាកដចាំគាត់ជួបមានដូចគ្នានិយាយទៅអ្នករើសក្រុមទី1នេះភាគច្រើនជាអ្នកនៅតនេគឺច្រើនហើយម្យ៉ាងទៀតអ្នកដែលដឹកដៃយើងឆ្លងឆ្នាំអាចថាជាមិត្តភ័ក្តិយើងក៏បានដែរព្រោះគឺមានបៀនៃការជួបជុំគ្នាការផឹកការជួបជុំគ្នានោះគឺច្រើននិយាយទៅសប្បាយម្យ៉ាងដែរណាគឺមានភាគរយថាជាអ្នកដែលយើងស្គាល់គឺគ្នាយើងនឹងឯងមិត្តភ័ក្តិយើងនឹងឯងដែលផឹកជុំគ្នាឆ្លងឆ្នាំអីចឹងណាអាចទៅរួចឃើញសប្បាយអត់ទេតែយ៉ាងណាបៀអ្នកនៅនេះគឺសប្បាយហ្មងដើរលេងចង់ទៅណាក៏បាននិយាយទៅគឺសេរីភាពដូចមនុស្សដែរនឹកគ្នាយូរហើយដូចនឹកពួកម៉ាក់យូរហើយទៅដល់ភ្លាមគឺជួបជុំគ្នាហ្មងអឺជួបជុំគ្នានៅនឹងហ្មងហើយបើអ្នកខ្លះទៀតមានលេខប៊ីលេខអីដែរតាចូលញ៉ាំថាក្រុមនេះមើលឲ្យបែបចង់សើចហើយយើងអ្នកអានយើងឃើញយើងឃើញគាត់សប្បាយជំនួសពួកគាត់ហ្មងក្រុមនេះអត់មានអីនិយាយប៉ុន្តែប្រហែលជាអ្នកអ្នកដែលជ្រើសក្រុមនេះភាគច្រើននៅខាងក្រៅអាចថាជាមនុស្សដែលប្រកែកនិយាយឬក៏ជាមនុស្សដែលកំប្លែងឬក៏នៅក្នុងក្រុមនឹងមានគាត់មួយគឺសប្បាយហ្មងអាចទៅរួចព្រោះបៀគាត់ចេញមកគឺបែបយើងអានហើយវាមានអារម្មណ៍ថាដូចមានណាគេម្នាក់បែបនៅកន្លែងហ្នឹងដូចធ្វើឲ្យយើងសើចបានណាអឺគាត់ប្រហែលជាមនុស្សដែលដែលគេថាដូចរស់រវើកហ្មងនៅក្នុងក្រុមរបស់គាត់ណាអឺ OK យើងសម្រាប់ក្រុមទី1អត់មានអីច្រើនទេគឺមានតែប៉ុណ្្នឹងទេហើយដោយសារតែនេះវាជា general reading ណាបើសិនជាចង់ច្បាស់អាច chat ទៅខាង admin ដើម្បីទូទាត់ផ្ទាល់ខ្លួនក៏បានឬក៏ប្រឹក្សាផ្ទាល់ខ្លួនក៏បានហ្នឹងហើយអញ្ចឹងបើសិនជាពេញចិត្តវីដេអូនេះកុំភ្លេចចុច like comment និង share វីដេអូនឹងផងចាំយើងជួបគ្នានៅក្នុងវីដេអូក្រោយណាអរគុណច្រើន bye bye សួស្តីអ្នកទាំងអស់គ្នាដែលជ្រើសរើសអឺបៀទី2ជ្រើសរើសក្រុមទី2ហ្នឹងហ្នឹងហើយសង្ស័យតែតែជ្រើសរើសក្រុមទី1ហើយអានេះជាក្រុមទី1ដែលចង់នៅតនេឥឡូវមកផ្ដុំគ្នានៅក្រុមទី2ទាំងអស់អ្នកស្នេហាសុតហ្មងហើយសំខាន់ស្នេហាសុតហើយមានច្រើនច្រើនភាគឲ្យយើងត្រូវនិយាយទៀតណា energy ច្រើន OK អញ្ចឹងចាំខ្ញុំអានឲ្យអ្នកទាំងអស់គ្នាតែម្ដងណា OK អញ្ចឹងសម្រាប់អ្នកដែលជ្រើសរើសក្រុមទី2អ្នកដែលកាន់ដៃយើងឆ្លងឆ្នាំយើងនឹងអាចថាជាសង្សារយើងនឹងឯងបើមិនជាសង្សារទេក៏ជាប្រពន្ធឬក៏ជាប្តីរបស់យើងនឹងឯងក្រុមគ្រួសារយើងនឹងឯងគាត់នឹងឯងទៅជាមួយគ្នាហើយនឹងមួយទៀតសង្សារយើងនឹងឯងអ្នកនៅអ្នកនៅក្រុមនេះដូចមកមើលនោះមើលចង់បញ្ជាក់មែនឃើញស្រឡាញ់គ្នាសឹងអីនេះទៅទៅជុំគ្នានឹងឯងទៅមួយសង្សារទៅមួយអ្នកដែលយើងកំពុងតែតាក់ទងនឹងឯងអឺភាគរយទៅមួយពួកគាត់ច្រើនហើយបើសិនជាឃើញមានបៀទៀតគឺតាក់ទងជាមួយអ្នកខ្លះគាត់កំពុងតែស្រឡាញ់គ្នាមានតំណែងតំណងប៉ុន្តែមានបញ្ហាមួយគ្នាអត់និយាយមួយគ្នាឆ្លោះគ្នាហើយមិញក៏ចេញមកលក្ខណៈថាឲ្យយើងអានបន្តទៀតអញ្ចឹងណាឃើញអ្នកខ្លះអាចថានឹងនឹងចប់ចប់ពេលចូលឆ្នាំនេះក៏ថាបានដែរណាអឺអ្នកខ្លះគេផ្ដើមស្នេហ៍នៅថ្ងៃចូលឆ្នាំអ្នកខ្លះគាត់បញ្ចប់នៅថ្ងៃចូលឆ្នាំអញ្ចឹងមិនមួយឆ្នាំយើងមិនចាំថ្ងៃនឹងម្ដងអឺឃើញអ្នកខ្លះក៏ជួបគ្នាខ្លាំងណាគាត់ជួបគ្នាខ្លាំងឯងដល់ថ្នាក់ថាគាត់ចាប់គ្នានៅពេលនឹងគាត់ថាបានឬក៏តាមពិតគាត់មានបញ្ហាមួយគ្នាតាំងចុងខែ3អីហើយប៉ុន្តែថាចូលឆ្នាំអីហ្នឹងទៅដូចស្ងាត់ពេកអញ្ចឹងទៅក៏ អត់ដឹងថាទុកតំណតំណងនឹងទៅអីទៀតដែរអស់ទ្រាំអីអញ្ចឹងទៅក៏បញ្ចប់ធំនឹងអញ្ចឹងទៅអឺតែស្របពេលមានអ្នកដែលបញ្ចប់ក៏មានអ្នកដែលផ្ដើមតំណតំណងក្នុងឆ្នាំថ្មីនឹងដែរដូចខ្ញុំនិយាយចឹងថ្នាក់ដែលកាន់ដៃយើងឆ្លងឆ្នាំហ្នឹងអាចថាជាអ្នកដែលយើងកំពុងតែតាក់ទងឬកំពុងតែមើលចិត្តគ្នាទៅរួចទាំងអស់និយាយទៅក្រុមទី2នេះគឺតាក់ទងមួយស្នេហាសិតហ្មងគាត់ថាស្នេហារបស់គាត់មានទាំងរឿងដែរល្អហើយនឹងរឿងដែរមិនល្អព្រោះមកទាំងអស់ energy ច្រើនក្រុមទី2 energy ស្នេហាច្រើនហើយអ្នកខ្លះក៏គាត់បញ្ចប់ទៅគាត់ដើរចេញមិនមែនចាប់លេងសើចនេះចាប់ចាប់មែនហ្មងចាប់ដាច់ប៉ាត់ហ្មងហ្នឹងហើយហើយក៏មានអ្នកចាប់ផ្ដើមហើយតំណងគេល្អទៀតបើសិនជាមានអ្នកចាប់ផ្ដើមក្នុងឆ្នាំនេះបើសិនជាបានកាន់ដៃគ្នាឆ្លងឆ្នាំនេះមែនណាតំណតំណងរបស់គាត់ទាំងពីរនាក់នេះគឺល្អល្អច្រើនព្រោះមានតាក់ទងបៀគូប្រេងក៏មកដែរអញ្ចឹងដូចបៀគេមនុស្សអតិថិជាតិហើយស្រឡាញ់គ្នាណាអាចដល់ថ្នាក់ការក៏ថាបានដែរណាបៀគេល្អដែរអឺ OK អញ្ចឹងដោយសារតែនេះវាជា general reading បើសិនជាយើងចង់ច្បាស់អាច chat ទៅខាង admin ដើម្បីទូទាបផ្ទាល់ខ្លួនបានឬក៏ប្រឹក្សាផ្ទាល់ខ្លួនអញ្ចឹងណាហ្នឹងហើយអញ្ចឹងបើសិនជាពេញចិត្តវីដេអូហ្នឹងកុំភ្លេចចុច like comment និង share វីដេអូហ្នឹងផងចាំយើងជួបគ្នានៅក្នុងវីដេអូក្រោយទៀតណាក្រុមទី2អរគុណច្រើន bye bye.